បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គមបាទ YouTube ទាំងអស់គ្នាបាទគណៈពេលណាខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាអាជីវករពីអ្នកនៅផ្សារអូរស្័យមានវិជ្ជមាន COVID-19 តែមិនបានបាត់ផ្សារទាំងមូលនោះទេគ្រាន់តែបាត់បាទមុនចូលទស្សនាតាមដាននៅព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយ like បាទ subscribe និង share ដើម្បីទទួលបាននៅព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី31ខែមីនាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញឆ្លងនៅ COVID-19 ថ្មីចំនួន63អ្នកដែលសុទ្ធសឹងឆ្លងក្នុងសហគមន៍ព្រឹត្តិការណ៍20កុម្ភៈគណៈអ្នកជំងឺចំនួន15អ្នកបានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យតាមសេចក្តីរាយការណ៍បានដឹងទៀតថាមានអាជីវករ2អ្នកនៅក្នុងផ្សារអូរស័យរាជធានីភ្នំពេញត្រូវបានរកឃើញមានវិជ្ជមាន COVID-19 នេះបើតាមលោកហួតវ៉ាន់ធីប្រធានផ្សារអូរស័យបានប្រាប់មកកាន់អង្គភាពសារព័ត៌មាននៅថ្ងៃទី31ខែមីនាឆ្នាំ2021នេះតាមការបញ្ជាក់ពីប្រធានផ្សារបានដឹងទៀតថាអាជីវករ2អ្នកនេះគឺម្នាក់ជាអ្នកលក់ខោអាវនិងម្នាក់ទៀតជាអ្នកលក់គ្រឿងទេសដោយអ្នកទាំងពីរបានរកឃើញវិជ្ជមាន COVID-19 កាលពីយប់ថ្ងៃទី29និងយប់ថ្ងៃទី30ខែមីនាឆ្នាំ2021ប្រធានសាររស្មីបានបន្ថែមទៀតថាបច្ចុប្បន្នអាជ្ញាធរបានសម្រេចចាត់បាត់តូបដែលពាក់ព័ន្ធជាមួយអាជីវករដែលមានវិជ្ជមាន COVID-19ខាងលើចំនួនជាង10តូបជាបណ្ដោះអាសន្នដើម្បីទប់ស្កាត់ការរាលដាលបន្ថែមទៀតដោយឡែកសម្រាប់ការបិទទីតាំងផ្សារទាំងមូលលោកហួតវ៉ាន់ធីបានបញ្ជាក់ថាបិទតែទីតាំងណាដែលមានបញ្ហាដែលពាក់ព័ន្ធតែប៉ុណ្ណោះសម្រាប់អ្នកដែលអត់ពាក់ព័ន្ធមិនទាន់បិទទេព្រោះអាជីវករត្រូវប្រកបមុខរបរបាទឥឡូវនេះបាទខាងប្រធានបាផ្សារបាអូរស័យបានរកឃើញដែលឆ្លងបាកូវីដ19ចំនួន2អ្នកបាមួយតូបលក់គ្រឿងទេសបាមួយទៀតខាងតូបលក់បាសម្លៀកបំពាក់ដែលពិនិត្យថាឃើញមានវិជ្ជមានកូវីដ19បាទតូបទាំងពីរនេះបាទត្រូវបានបិទជាបណ្ដោះអាសន្នសិនដើម្បីការពាររាលដាលឆ្លងនៅជំងឺបាទ COVID-19 បាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា